លាដើម្បីចូលមកទំលិចនៅវិញ្ញាណឋាននៃឆៃឡារបស់ពួកកុលដែលជាទីគោរពជាទីរាប់អានដែលបានបង់ទៅនេះគឺយើងជាសិស្សគន់មិនអាចណាបំភ្លេចគុណកតញ្ញូ
Sama tiyami.
ណាពុទ្ធសម្បត្តិសីលេនិនិទិញ្ញានទេតាសមាត្រៃណាំវិសោខាយេសាធុលោកោតសោកុញ្ញពុត្រាណាមោតតរកវេតHamma
ទៀសិមេអកាសិមេជាទេវតាសកាជាមេទេសានាតាភិណន្តាជាពុវេកធម្មនោសរណៃរណនាវាសកោវាយាមិជាបរិទេវនិណន្តាបេតាធម្មតាយាឯវន្តតតន្តញ្ញត្យោអាយាជាកោតាគិណាតន្តិសង្ឃាភិទ្ធវតាទិតាទេកាเปโลกาเปเยสาตาชิ
chia công đạt sẻ lô liên tươi con không là nơi trật thông đầu chân làm hiểu như bẹt sập bầy chân và đôi sức đây nước cửa lực đánh giang trải lệnh nâng sông khó sức đây phổ rộng kia ở vạn đo prạc bổ sốt prạc tí sức cha và cạn na cung vật chạc cực cực trọng đôi sức đây phổ rộng prạc an nâng châm rạng bố chú bộ bào thần nạc ca mạc ca hoặc trộn đôn cực bò để sát tương lai và đơn đồng đăng ta bảo vệ chia rong rong để trở thăm trở phục rong này về tức đơn để trở thăm này không phải đi dược trong tầng lai chúng ta nói đồng bày chia bác ca ra tọc xong biến nề mắn pra phù sốt pra tế cha hay nâng kỳ phố của hoàng na nhật du nhân tài nhu vô khẩn nạc khẩn nạc khẩn của bòi sát đảm bay cơ rốt lực lực đo pra phù nhân hạc khẩn và bỏ bật ông nâng phô hệ kỳ bình thi bằng school đảm bay bậc tư của xó phô văn lê vay kín đo pra phù nhân hạc khẩn rồi bỏ pra phù chia cảm đa xây lo cực nâng rộng lọc khăn như anh với trả thông mày quầy đi Nạp mô ta sao khóa tông ra tông sang ma sang phô đa sanh nạp mô ta sao khéo tông ra tông sang ma sang phô đa sanh nạp mô ta sang ma sang phô đa sang sang về chân yếu kia ta ตังตังชื่อมนตา
จันนังสาเปลาทองตมมาเจตสาเตคือเราคุณโนปการะโนจิตนาเราปัญญาทำให้สร้างสร้างต่างก้าวเพื่อสร้างว่าเป็นแค่ไหนคือเป็นการตัดสินในหลักพุทธเจ้าที่เราคอยดูแลสร้างว่าตรอบปาร์ตเป็นแค่ยังประกาศนี่มีกันไหมเด้อตัวสังเกตสวัสดิ์มโดยพระเดียบสมรภูมิมนต์พระองค์เกี่ยวกันมันเตอร์ประกันบาสัตย์เพื่อสักการะพุทธเจ้าสุดที่มุ่งสารนามของสารนามของสารนามสารนามเวทุได้เชียร์ตีจรวดเชียร์ตีสักการะไอโน่ข้างสดามรบกวนยืนไอเจย์ต้องไปรบเล็กนั่งเก้าอี้ยืนห่างต่อยสิกเรย์กรอบสองหางกระโปรงเสน่ห์สาธุสาธุมันต่อปีการสับตายจุดประกาศโยนมวยมวยวานปฏิบัติคุณไอประกาศโตแต่มวยนะปันอ้อยประดานลำเนินทางปฏิกิคุณเนียวอร์ดเพย์วอร์พร้อมแต่งคณะกรรมการกดฟองอีกโยมกับทีมเป็นผู้บอสัตว์บางมันจูร่วมลำใบอัศวเกตบางโคจูจิโกซอนยิ่งยึดยงเป็นคณะจัดตั้งกันที่บางสมมาคมบางสิ่งใดก็รู้มูตันสัมภวตาอรหตาสัมมาสัมพุทธาสนามหตาสัพพะวตาก็จะให้ในก
កសលចតនាបងសិរីធម៌ប្រគល់តនាប្រពជាកតសិលយុគរបស់នាងសុខរងតុការឧត្តមអង្គកបរសិលថាបនិពៀជាដើមដូច្នេះខ្ញុំប្រកាសថាសូមរតនមន្តប្រធមេតាតុការតំនាសនាដើម្បីចំណូលគិសិតៈតាសូមអរគុណចូលមកសល់បច្ច័យចំនួនទឹកប្រាក់7លានដុល្លារជូនលោកនុកចេតនាចាត់តាំងនៃកម្មវិធីបានជាមនាកិច្ចរបស់ព្រះអង្គជាសូមសម្ដែងនូវសេចក្តីអរគុណនិងអរគុណចំពោះការដំណើរនិមន្តនឹងចូលជាកសលចំនួនទឹកប្រាក់7លានដុល្លារនេះសូមឲ្យប្រតិជនប្រជាប្រិយងអញ្ជើញសូមញាតិញោមអញ្ជើញទៅពិសាបាយហើយគ្រូទេរដ្ឋសំខាន់ដល់ទីគឺទីនៅសំដៅមានយ៉ាងណាតើកម្ពុជាជួបតសូមានបញ្ហាតបសារទៅថាយីរត់តើតាំងយ៉ាងថាយ៉ាងទៅវិញមកដូចយីយ៉ាងណាដែរមកបាត់ទុំយីវិញដែរបើធ្វើមកដល់នៅគុសិនចំចំហើយកម្មលទីតំងហើយរកពីដល់វិញអាសនៈបន្ទាប់មកប្រពន្ធប្រជាជនរបស់ព្រះអង្គជានឹងបានចប់ហើយជាព្រមទូបោសាទគុំសិទ្ធិនិងបោទជាប្រទេសក្នុងការដឹកនាំហើយបកវតាអរហតសម្មា
Yawan na sakha kalam
ិធីកិច្ចគ្រប់វិញ្ញាណខណ្ឌកបបញ្ចប់ប្រសូតមហាកុសលទាំងឡាយចាំចាប់តាំងបន្តប្រាំក្នុងនេះហើយខាងជាប្រងខាងក្រៅពេលដែលអោគ្នានៅនេះមកខ្ញុំថាមានភាពវិជ្ជាប្រជុំអន្តរអីខ្ញុំកាលណាមានសេចក្តី
កវេនៅអនុយធម្មយ៉ាងអនេកកបការកញ្ញាវេព្រះតាមរបស់ព្រះអង្គស្រប់ជាប្រធានសមាគមព្រះសង្ឃសំពីនៃជាកិច្ចកវេបានសកម្មផលយ៉ាងសម្រាប់ប្រតិយ៉ាងរបស់ផងយើងនេះគឺតែព្រះអង្គតាមនេះកសំគងប៉ុន្តែគេឈ្មោះកំណោយេនិកនៅកណ្ដាលប្រសំរយជាយេតាកត្តបរិស័ទក្នុងខេត្តរបស់ផងយើងដូចជាមានសភាសថារូបតាមគិរតិមកកណ្ដាលមានរូបតាមណៃគិរតិទៅផែនគឺថាមាននឹងរូបនៃអពុសាតែក្រុមគ្រាតូនប៉ុន្តែរៀងគោរបស់ព្រះអង្គតែកងលោកនឹងសក្កញ្ញរបស់ជារបស់ព្រះសង្ឃខេត្តវិញរបស់យើងជាអ្នកនៃរូបគ្រូបាក់តោគេរបស់លោកហើយដូច្នេះយើងខ្ញុំកម្មនាគឺកុសលនេះទូទៅដល់វិញ្ញាណរបស់ព្រះអង្គសូមវិញ្ញាណរបស់ព្រះអង្គដែលបានសកម្មភាពបានសល់ទុកលោកគុណធម៌យ៉ាងច្រើនក្នុងខេត្តរបស់យើងសូមព្រះអង្គបានទទួលក្នុងគុណធម៌លោកបានទុកក្នុងសុខភាពពុកជាទីបរមសុខហើយសូមព្រះអង្គជួយតែរក្សានៅព្រះពុទ្ធសាសនារបស់ផងយើងជាពិសេសគឺព្រះសង្ឃក្នុងខេត្តរបស់យើងបានផ្ទេរជាការសម្បត្តិដើម្បីមានសារីយើងក្នុងដំណើរបំរុងសុខាភិបាលតាមទៅនមោទស្សវតោអរហោសម្មាសម្ពុទ្ធាសនមោទស្សវតោអរហោសម្មាសម្ពុទ្ធាសនមោទស្សវតោអរហោសម្មាសម្ពុទ្ធាសនចាតុតង្គារោមបតវយតោមេនោបាយេទ្វានិរយចន្តិទេសង្ឃោបសម្មោសកោបតវយអតិសរសតិចន្តោអបេតវិញ្ញាណោនិរន្តរវកលិកលានយុគមាចោវិញ្ញាណាយតិអកាយាញ្ចអន្តមំអបវន្តោតតិអសេតនិរន្តរវកលិកលានយតតនិអង្គាចាកម្មបតាគិណាមបតាគិណាមមនោកម្មំបនិលេតេបតាគិណាមបតាគិណាមិកាត្វាលលបន្តំទេបតាគិណេបតាជីវន្តាហារហេតុកម្មនោញ្ញាភោជនំអពេលបន្តំមមជេតសម្ទេសូមគោរពអរគុណអ្នកដំណាងក្រុមប្រតិសំសពវិញកំណត់ទៅនឹងទីមរណៈនៃពិធីបន្ទាប់របស់ព្រះជាណាទៅសូមគោរពព្រះវិជាទៅតាមមាននៃព្រះជាប្រកបសេរីក្នុងទីទីអតីតប្រធានសមាគមសង្គមជាតិដែលអតីតកម្ពុជាមានកម្រិតខ្ពស់ក្នុងការគណនាកម្មការប៉ុនឯក្រុមការប្រសំគណនាកម្មការទឹកបរិស័ទទៅរបស់កម្ពុជាឯកឧត្តមសាធារណរដ្ឋវិសាអបអរឯជាមួយនឹងថ្នាក់ដឹកនាំស្ថាប័នហើយជាមួយជាតាមតាមបាន
មានអ្វីក្រៅពីស្វាយប្រពរជូនទៅដល់ប្រគេនដល់ព្រះស្រីសង្ឃឋានឬក៏ប្រតិសាននៃអង្គអង្គនេះគឺមានការណែនាំដល់ជូនជាអបងបំរើសង្គមនិងដល់សំវោបសមោសពោ